បលូននៃជាទីមេត្រីកិច្ចប្រជុំគណៈកម្មាធិការព្រំដែនកម្ពុជានិងវៀតណាមបានបញ្ចប់កិច្ចប្រជុំរយៈពេល3ថ្ងៃហើយនៅកម្ពុជាភាគីទាំងពីរបានឯកភាពគ្នាលើចំណុច3ជាសំខាន់បាទយើងប្រកូលនៃទីនេះជួនលោកលេងម៉ាលីនៅក្រុងភ្នំពេញដែលលោកបានតាមដានកិច្ចប្រជុំនេះអស់រយៈពេល3ថ្ងៃជាប់គ្នាបាទសូមជម្រាបសួរលោកម៉ាលីបាទជម្រាបសួរលោកចន្ទបុត្របាទ3ថ្ងៃនេះឮសូរថាកិច្ចប្រជុំនឹងគឺថាមានការបិទទ្វារហើយមានភាពជាសម្ងាត់មិនអោយអ្នកកសែតដឹងផងហើយក្រោយពីកិច្ចប្រជុំម្ដងនឹងមិនមានសេចក្តីប្រកាសព័ត៌មានអីទេចុះថ្ងៃទី3នេះឮថាមានកិច្ចប្រជុំនឹងមានការព្រមព្រៀងគ្នា3ចំណុចផងតើ3ចំណុចនឹងស្អីខ្លះបាទសូមជួយបាទគឺថាកិច្ចប្រជុំជាលទ្ធផលនៅល្ងាចម៉ោង5កន្លះនេះគឺភាគីកម្ពុជានឹងបានចេញឲ្យដឹងនៅលទ្ធផល3តែខ្លីៗគឺទី1ភាគីទាំងពីរទទួលស្គាល់ថាការងារខណ្ឌសីមានិងបោះបង្គោលព្រំដែនគោករវាងប្រទេសទាំងពីរមានភាពស្មុគស្មាញច្រើនហើយទោះបីជាភាគីទាំងពីរបានបោះបង្គោលព្រំដែនបានចំនួនប្រមាណ 83% រួចហើយក៏ដោយហើយទីទីទាំងពីរក៏ឯកភាពគ្នាថានឹងខិតខំបញ្ចប់កិច្ចការព្រំដែនឲ្យបានចប់នាពេលខាងមុខនេះអត់ឆាប់នេះទីទីគឺទីទីទាំងពីរឯកភាពអនុវត្តឲ្យបានមឹងម៉ាត់តាមស្មារតីនៃសេចក្តីប្រកាសព័ត៌មានរួមចុះថ្ងៃទី17ខែមករាឆ្នាំ1995ដែលសេចក្តីប្រកាសព័ត៌មាននោះស្តីពីការរដ្ឋាស្ថានភាពបច្ចុប្បន្ននៅតាមបណ្ដោយព្រំដែននឹងចំណុចទី3គឺភាគីទាំងពីរឯកភាពហើយក្រុមបច្ចេកទេសចម្រុះព្រំដែនក៏ដូចជាអាជ្ញាធរពាក់ព័ន្ធនៅតាមបណ្ដាខេត្តជាប់ព្រំដែននៃប្រទេសទាំងពីរហ្នឹងសហការគ្នាដោះស្រាយឲ្យមានប្រសិទ្ធភាពរាល់បាតុភូតដែលកើតមាននៅតាមបណ្ដាព្រំដែនដើម្បីទប់ស្កាត់និងបញ្ជាការរីករាលដាលដែលនាំឲ្យប៉ះពាល់ដល់ទំនាក់ទំនងផ្ទាល់នៃប្រទេសទាំងពីរបាទនេះគឺជាលទ្ធផល3ចំណុចដែលខាងភាគីកម្ពុជាប្រកាសសម្រាប់អ្នកអូមានហើយប្រធានគណៈកម្មការខណ្ឌសីមានិងបំគោលព្រំដែនលោកវ៉ាកំផុងមិនធ្វើអត្ថាធិប្បាយអីបន្ថែមទេបាទមកខ្ញុំចង់បញ្ជាក់ឡើងវិញគេនិយាយថាធ្វើបាន 83% ហើយបន្តទៅទៀតដូច្នេះអា 83% ដែលធ្វើហើយនឹងដែលអ្នកដែលគណៈកម្មការព្រំដែនមិនមែននៅខាងរដ្ឋាភិបាលចោទថាមានបញ្ហានឹងមិនសើរឿងអីឡើងវិញទេយើងមិនទទួលបានព័ត៌មានហើយបានពិតស្ដាទេទោះបីជាអ្នកកសែតព្យាយាមសួរលោកដល់ចំណាយុនក៏ដោយក៏លោកមិនធ្វើអត្ថាធិប្បាយអ្វីទាំងអស់បន្ថែមលើចំណុចនេះហើយទោះបីជាយើងមកដល់កន្លែងវិញយើងព្យាយាមតាក់ទងតាមទូរស័ព្ទទៅទៀតក៏មិនអាចតាក់ទងបានដែរប៉ុន្តែដោយឡែកខាងភាគីវៀតណាមដែលតែគេមកប្រជុំដូចគ្នាជាមួយនឹងភាគីកម្ពុជាហ្នឹងគេបានបញ្ចេញព័ត៌មានទៅអ្នកកសែតរបស់វៀតណាមហ្នឹងរហូតដល់3ទំព័រឯណោះបាទបាទហើយ3ទំព័រហ្នឹងគឺថាជាភាសាវៀតណាមបាទជាភាសាវៀតណាមប៉ុន្តែឥឡូវនេះយើងបានទន្ទាក់រអ្នកចេះវៀតណាមហ្នឹងគាត់បកប្រែបានខ្លះខ្ញុំបានសង្ខេបគឺថាទី1គេបានរៀបលំអិតអំពីកិច្ចការដែលធ្វើការបោះបង្គោលព្រំដែនកន្លងមកគេថាទី1គេបានចែកបែងចែកតំបន់ព្រំដែនហ្នឹងបាន920គីឡូម៉ែត្រហើយក្នុងចំណោម
ប្រវែង1937គីឡូម៉ែត្រនឹងកន្លែងដែលគេបានព្រមព្រៀងគ្នាបែងចែកហើយការកំណត់កន្លែងនៅកំណត់សង្គូលនឹងមាន260ក្នុងចំណោម314បង្គោលហើយបង្គោលដែលដាំហើយនឹងគឺមាន305លើ371បង្គោលហើយចំណុចទី2ចំណុចទី2នេះគឺភាគីទាំងពីរថាសម្រាប់ដោះដូរដីនៅខេត្តមួយចំនួនដូចជាអានឹងគោលការណ៍ដោះដូរគ្នាស្មើមួយទៅមួយមកបើសិនជាចូលមហិច្ឆតាដូរចេញមហិច្ឆតាដែរគឺមាននៅខេត្តតែនិញទល់នឹងត្បូងឃ្មុំហើយខេត្តតែនិញស្វាយរៀងហើយនឹងខេត្តដងថាប់ព្រៃវែងខេត្តអានយ៉ាងតកែវខេត្តគៀនយ៉ាងតកែវហើយនឹងខេត្តគៀនយ៉ាងកំពតចំណុចមួយទៀតខាងព័ត៌មានវៀតណាមក៏បានទទួលដែរគឺបច្ចុប្បន្ននេះនៅតាមបន្ទាត់ព្រំដែនរវាងប្រទេសទាំងពីរបានកាលពីដើមដល់ចុងហ្នឹងគឺវៀតណាមកម្ពុជាមានចំណុចចំនួន7កំណាត់ឬក៏7កង់ឬក៏យើងថាកន្លែងក៏បានដែរតែមិនទាន់ដោះស្រាយគ្នាមិនទាន់ឯកភាពដោះស្រាយគ្នាហើយក្នុងនោះគេបានរៀបលម្អិតថាមានបង្គោលពីលេខ30ដល់40នៅខេត្តយ៉ាឡៃនិងរតនគិរីទី40ដល់44យ៉ាឡៃដាឡាក់និងរតនគិរីនិងដូបរីហើយនៅបង្គោលលេខ56ដល់60ខេត្តដាក់ណងហើយនៅខេត្តមណ្ឌលគិរីខ្មែរហើយនៅបង្គោលលេខ138ដល់147ខេត្តតែនិញស្វាយរៀងហើយនឹងបង្គោល241ដល់245និងបង្គោល247ដល់253ខេត្តខាងយ៉ាងនិងខេត្តកណ្ដាលហើយនឹងបង្គោល295ដល់302ខេត្តគៀនយ៉ាងនិងខេត្តកំពតនេះគឺការរៀបព័ត៌មានរបស់ខាងភាគីវៀតណាមប៉ុន្តែចំណុចសំខាន់មួយទៀតដែលជាចំណុចសំខាន់ចុងក្រោយគឺទីទាំងពីរហ្នឹងឯកភាពរក្សាសុវត្ថិភាពស្ថិរភាពព្រមដែរទាំងពីរហើយទន្ទឹមនេះក៏ជំរុញការឃោសនាអប់រំដើម្បីឲ្យប្រជាពលរដ្ឋតាមព្រំដែនហ្នឹងមានស្មារតីគោរពដល់ខ្លួនឯងនៅគោលការណ៍ទាំងឡាយពាក់ព័ន្ធនឹងការគ្រប់គ្រងព្រំដែនដែលបានចែងគឺថាទី1មានដូចជាគោលការណ៍សន្ធិសញ្ញាដែលជាគោលការណ៍ព្រំដែនរវាងសាធារណរដ្ឋសង្គមនិយមវៀតណាមនិងសាធារណរដ្ឋប្រជាមានិតកម្ពុជាគឺសន្ធិសញ្ញាចុះថ្ងៃទី20ខែកក្កដាឆ្នាំ1983បាទហើយមួយទៀតគឺសន្ធិសញ្ញាកំណត់ព្រំដែនប្រទេសសាធារណរដ្ឋសង្គមនិយមវៀតណាមនិងប្រជាមានិតកម្ពុជាដែរគឺ27ខែធ្នូឆ្នាំ1985និងសន្ធិសញ្ញាមួយទៀតបំពេញបន្ថែមរវាងសាធារណរដ្ឋសង្គមនិយមវៀតណាមនិងព្រះរាជាណាចក្រកម្ពុជាគឺ2005បាទនេះគឺជាក្រុមការដែលព័ត៌មានប
ពីខាងវៀតណាមដូច្នេះជាជារួមមកនៅខាងវៀតណាមគឺមានចេញសេចក្តីលំអិតច្រើនរហូតដល់មានថាព្រំដែនពីប្រមាណកង់ពីចំណុចប្រមាណទៅចំណុចប្រមាណដែលមានបញ្ហាគួរចាប់អារម្មណ៍ដែរដែលថាពេលវេលាខ្លីខ្ញុំសង្ឃឹមថានឹងលោកលេងម៉ាលីនឹងរៀបចំសេចក្តីរីកានឹងឲ្យបានទស្សនាជាបន្តទៅទៀតហើយនឹងឲ្យពេលវេលាខ្លីខ្ញុំសូមសួរសំណួរចុងក្រោយមួយម៉ាត់ទៀតទេចុះរយៈពេល 3 ថ្ងៃហ្នឹងការក្នុងដែលកិច្ចប្រជុំនឹងយើងសង្កេតឃើញកិច្ចប្រជុំនឹងមានលក្ខណៈបើកចំហផ្ដោតព័ត៌មានអីយ៉ាងម៉េចដែររាល់ថ្ងៃប្រចាំថ្ងៃណាសង្ខេបយ៉ាងខ្លីលោកបាទសូមជ័យបាទមានការបើកចំហទេបើនិយាយត្រឹមតែបិទទ្វារគឺសឹងតែមិនត្រឹមត្រូវទៀតគឺបិទឈឹងតែម្ដងមិនឲ្យមានអ្នកកសែតចូលបានទេបានតែដំបូងបន្តិចដែលគេកិច្ចស្វាគមន៍ឲ្យបើកឲ្យអ្នកកសែតចូលទៅថតអីបានបន្តិចតួទីដំបងបាន ហើយរហូតមកដល់ថ្ងៃចុងក្រោយនេះយើងអ្នកព័ត៌មានព្រះប្រាចាំទីព្រឹករហូតដល់ម៉ោង5កន្លះបានទទួលព័ត៌មានឃើញពួកគាត់ទីទីទាំងពីរហ្នឹងចេញមកចុះហត្ថលេខាលើឯកសារទាំងបាច់ទាំងបាច់ប៉ុន្តែខ្លឹមសារដែលចេញមកឲ្យព័ត៌មានខាងទីទីស្មារតីគឺយើងបានតែ3កថាខណ្ឌប៉ុណ្ណោះបាទ បាទសូមអរគុណលោកលេងមលីតែប៉ុណ្ណេះហើយលោកអ្នកស្ដាប់ជាទីមេត្រីយើងនឹងបកប្រែសេចក្តីប្រកាសព័ត៌មានរបស់ខាងភាគីវៀតណាមទៅជាភាសាខ្មែរយើងក៏នឹងផ្សាយនៅពេលក្រោយហើយបើសិនជាលោកដែលនាងចាប់អារម្មណ៍ចង់អានទាំងស្រុងយើងនឹងផ្សាយនៅលើប្រព័ន្ធអ៊ីនធឺណិតរបស់យើងសូមចូលទៅកាន់ www.rsa/khmer បាទសូមអរគុណសូមជម្រាបលាលោកលេងមលីតែប៉ុណ្ណេះបាទសូមជម្រាបលាលោកជនជាតិបាទ